អ្នកនៅស្រុកខ្មែរយើងដែលលាកកាពះដែលបណ្ដាលមកពីមេរោគបាក់តេរីអេលីកូបាក់ទែពីឡូរីឬយើងនិយាយអង់គ្លេសហៅ HP HP ច្រើនណាស់ណាបាទច្រើនមែនតើមកពីអីអានឹងវាចូលតាមមាត់តាហើយយើងអត់បានធ្វើការព្យាបាលដិតដល់ទេហើយបងប្អូនខ្លះអាលាកកាពះរ៉ាំរ៉ៃឆ្អល់អត់ព្រមទៅពេទ្យឲ្យពេទ្យឆ្លុះកាពះយកឲ្យយកភ្នាសសាច់កាពះទៅពិសោធន៍មើលចេះខ្លាចពេទ្យអត់ទៅពេទ្យឲ្យធ្វើម៉េចឲ្យចេះលេបថ្នាំព្រាវព្រាវធ្វើម៉េចជាចង់និយាយចឹងណាទៅពេទ្យឯកទេសខាងកាពះពោះវៀនឲ្យគេឆ្លុះមើលហើយគេយកភ្នាសសាច់កាពះទៅពិសោធន៍មើលមានមេរោគអីគេព្យាបាលអាហ្នឹងទៅបានជាអញ្ចឹងអាហ្នឹងទី1គឺថាកត្តាមហូបអាហារអនាម័យមហូបអាហារនិយាយជារួមណាទី2អឺការពិសាគ្រឿងស្រវឹងសូរ៉ាស្រាបៀអីច្រើនហ្នឹងណាក៏ជាមូលហេតុដែលធ្វើឲ្យខ្សោយភ្នាសរបស់កាពះពោះវៀនងាយនឹងកើតជំងឺដែរអញ្ចឹងណាក៏ជាមូលហេតុមួយធ្វើឲ្យយើងកើតជំងឺកាពះពោះវៀនរ៉ាំរ៉ៃដែរទី3អ្នកដែលគេងអត់គ្រប់ stress គេងអត់គ្រប់គេអត់លក់ជាតិអាស៊ីតក្នុងកាពះចេញច្រើនអឺនឹងក៏ជាមូលហេតុដែលធ្វើឲ្យអឺយើងអាលាកកាពះលាកពោះវៀនរ៉ាំរ៉ៃដែរ។